បាទជំរាបសួរបងប្អូននេះអឺគាត់ធ្វើការមកចិនឬក៏គ្រួសារចិនយកដឹងដែរអញ្ចឹងណាគាត់ធ្លាប់ធ្វើការជាមួយនឹងមកសួរខ្ញុំក្នុង WhatsApp ហើយខ្ញុំរៀបចំហើយហើយឥឡូវនេះ Telegram គាត់គេ hack យកហើយនេះគាត់ផ្ញើឲ្យយើងនេះតារាងប្រាក់ខែឃើញទេហើយ file EXE បងប្អូនបាទអាហ្នឹងគេ hack hacker ណាអា file ហ្នឹង hacker ជាងបងប្អូនបាទជឿមានថា Telegram គាត់នេះគេ hack បាត់ហើយអញ្ចឹងបងប្អូនគ្រាន់តែចុចពាក្យថា block យកបាត់ហើយចេញអញ្ចឹងណាchat មកខ្ញុំណាហើយ clear message delete for me and ហៀងចឹងបងប្អូនប្រយ័ត្នមែនតើណាឲ្យតែ file EXE គឺខ្មោចប្រភេទពួក hacker តែយើងចុចទៅបាត់ Telegram ហ្មងបាទចឹងគុណជើងបែរបងសិនបើសិនជាបងប្អូនគិតថាវីដេអូនេះមានថាប្រយោជន៍កុំភ្លេច follow page ពួកអាយមួយផងដែរព្រោះឥឡូវយើងពេញនិយម follower មែនតើបាន train បានថវិកា20000 100000 200,000ស្រែកលើបងប្អូនហើយយុទ្ធសាស្ត្រនេះគឺជួយបងប្អូនយើងយ៉ាងច្រើនបាទជីវភាពគាត់យើងដឹងពីសុខទុក្ខបងប្អូនយើងផងដែរបាទយើងលើកទឹកចិត្តឲ្យបងប្អូន creator ផ្សេងៗគាត់ធ្វើសកម្មភាពសប្បុរសធម៌ដើម្បីឲ្យអាជីវកម្មគាត់ brand គាត់ល្បីផងគេស្គាល់ច្រើនផងបាន sponsor ពីម្ចាស់ sponsor ផងក៏ដូចជាជួយបងប្អូនយើងសុខទុក្ខបងប្អូនជាប្រដ្ឋយើងលោកយាយលោកតាចាស់ចាស់ជរាកុមារផងដែរអរគុណច្រើនបាទ។